បាទសូម no គោរពជំរាបសួរប្រិយមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិយមិត្តមកកានឆាណែលរឿងរ៉ាវតារាក្នុងពេលនេះខ្ញុំបាទសូមលើកយកដំណព័ត៌មានមួយមានចំណងជើងថាព្រះនាងនរោត្តមចេនាសាយស្រឡាយស្ដាត់ដែលលូតលាស់លើវិថីសិល្បៈចម្រៀងថ្មីក compung មានប្រជាប្រយិទ្ធជាចៅនៃសម្ដេចព្រះត្រដំចក្រពងហើយត្រូវជាចៅទូតនៃសម្ដេចឪព្រះនរោត្តមសីហនុ ហើយលុននេះព្រះនាងនរោត្តមជាណាកំពុងមានប្រជាប្រិយភាពលើវិធ័យសិល្បៈជាខ្លាំងទោះសារតែមានរូបសម្ប្រះដ៏ស្រស់ស្អាតព្រមទាំងសមត្ថភាពជាចរើនស្ទើរមិនគួរឲជឿទាំងវ័យក្មេងរបស់ទ្រង់មហាជនទូតទៅចាប់ផ្ដើមស្គាល់ព្រះនាងតាមរយៈទេពកោសលផ្នែកសិល្បៈយ៉ាងពិសេសរបស់ទ្រង់ដែលអាចច្រៀងចម្រៀងជាភាសាខ្មែរបានយ៉ាងពីរោះ ថែមទាំងអាចនិយាយនឹងជាជាងជាភាសាបរទេសដូចជាបារាំងចិនថៃនិងអង់គ្លេសបានយ៉ាងល្អក្រៅពីមានទឹកដមសម្លេងដ៏ក្រអួនក្រអៅត្រង់ហើយសម្ដែងភាពយន្តរបរបបបុរាណអាចធ្វើជា model បង្ហាញ mode និងពេទ្យទំនើចូលចិត្តរំជើបរំជួលបរទេសទាន់សម័យបែប K-pop ផងដែរដោយសារតែទេពកោសលសិល្បៈដ៏ពាន់ប្រសពពីធម្មជាតិនិងរូបសម្រស់ ដែលឡោភផងរបស់ទรงព្រះនាងតូចនរោត្តមចេនណាបានខ្លះជាបលកតារាថ្មីនៃក្មេងដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងនាពេលបច្ចុប្បន្នសូមជម្រាបជូនថាព្រះនាងនរោត្តមចេនណាជាបត្រីទី2របស់អ្នកអង្គម្ចាស់នរោត្តមបុផាទេវីនិងជាចៅទួតរបស់ព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ ត្រង់ប្រសូតនៅថ្ងៃទី11ខែមិនិនាឆ្នាំ2011ក្រហូតមកដល់បច្ចុប្បន្នត្រង់មានព្រះជន9ព្រះវាសាហើយបាទអស់លោកលានអ្នកកញ្ញានិងប្រិមត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងព្រះនាងតូចនរោដមជាណាបាទតែត្រង់គឺមានទឹកកសលផ្នែកសិល្បៈជាខ្លាំងបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមត្តបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា